យុវសិស្សម្នាក់លង់ទឹកស្លាប់យ៉ាងអនាថមនៅស្រុកសំឡូតក្នុងខេត្តបាត់ដំបងយុវសិស្សម្នាក់បានលង់ទឹកស្លាប់យ៉ាងអនាថមបង្កការភ្ញាក់ផ្អើលនៅវេលាម៉ោង 13:40 នាទីថ្ងៃទី16ខែមិថុនាឆ្នាំ2024នៅចំណុចទឹកធ្លាក់មួយកន្លែងស្ថិតនៅក្នុងក្រមទី1ភូមិសំឡូតឃុំសំឡូតស្រុកសំឡូតខេត្តបាត់ដំបងសាកសពមានឈ្មោះបូវែងហួតភេទប្រុសអាយុ16ឆ្នាំមុខរបរជាសិស្សរស់នៅភូមិ13មករាឃុំព្រែកព្រះស្ដេចក្រុងបាត់ដំបងខេត្តបាត់ដំបងបានលង់ទឹកចំណុចទឹកធ្លាក់ខាងលើខណៈកំពុងងូតទឹកលេងសប្បាយជាមួយមិត្តភក្តិក្រោយពេលកើតហេតុភ្លាមៗនោះមិត្តភក្តិនិងបងប្អូននៅលេងក្បែរកន្លែងកើតហេតុបានព្យាយាមជួយរៀបរកនិងដឹកបញ្ជូនទៅមណ្ឌលសុខភាពមានជ័យស្ថិតនៅក្នុងភូមិស្រែជីពៅឃុំមានជ័យស្រុកសំឡូតខេត្តបាត់ដំបងតែជាអកុសលជនរងគ្រោះបានស្លាប់បាត់ទៅហើយក្រោយមកសមត្ថកិច្ចបានធ្វើកោសលវិច័យនិងប្រកល់សពឲ្យសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីរាយការណ៍ពីនាងខ្ញុំសវណ្ណី TV5 Online News